โอ้ลอยมาแดนเพลงมาฟาสเตอร์ลิสนามสนามจิงดาเลยครองไดตรงกันสายปรำจิงดาเลยครองไดกันสายปรำสายปรำนั่นไอ้เก๋กระเพิงเหมือนอัดเยอะเลยยังอัดเยอะถือไอ้นึงสงสัยถือไอ้ยัยช่วยเดาไอ้ยัยสักทีอัดเยอะซีจีเดียดฟลายซีจีเดียดฟลายแน่ฟลายซีจีเดียดโอ้T'as pas besoin de faire le mec, toi tu pas trop gros, ferme ton bec, arrête de dire de la merde, t'es sec, on rigole trop à ton échec, check, one, two, check, yeah, motherfucker, this motherfucker back, return to your dad's spot. J'ai rêve sur les autres, ok, bad, ok, bad boom, jump, bad guy, bad, ok, j'aime pas tout à l'heure, ok, n'en a n'y a pas de peu, with all reaction, t'es le mode, on the pill, n'en a, on the pill, j'ai moui, bot n'en, n'en a, bon 45, bon 45.បង45កំពុងតែអឺខ្ញុំនិយាយ intro ហ្នឹងឲ្យនិយាយខ້ອຍបង45ចែកបတ်មួយមានមកយល់ថាអន្តពីហ្នឹងឯងដាក់ឈ្មោះថាបတ်45ទេអត់មានឈ្មោះ pro ម្នាក់ហ្នឹងទេអូខេមកអ្នកចុចចិត្តវីដេអូមួយហ្នឹងកុំភ្លេចចុច subscribe អ្នកមួយផងហ្នឹងឯងអ្នកមកថ្មីចុច subscribe អ្នកមួយទៅហ្នឹងឯងកុំបកាន់កុំទីខ្ញុំអីខ្ញុំគឺមកធ្វើ reaction ឲ្យអ្នកទាំងគ្នាបានមើលហ្នឹងឯងអូខេអាហ្នឹងខ្ញុំឯងរងចាំពីយូរខ្ញុំនិយាយច្រើនពេកអល់វល់ញ៉េញ៉ៃសំដបែបឯណោះឥឡូវយើងមក reaction លើបត់បង Spotify ទាំងអស់គ្នាថាអាចទៅពីនឹងវាសហវប៉ុណ្ណា rap ទៅចាក់ប៉ុណ្ណាតោះ let's go ជាមួយខ្ញុំច្រាលរំភ្នែកក្រហមកែងនិយមព្រឹងរលត់ពួនសងំពួកប្រយុទ្ធចេញប្រឆាំងចេះខ្លាំងមកដាយចូលសលាំងកាំងជន់ចង់និយាយថាភ្លេងចេញមកអែមែនទែនភ្លេងចេញមកលុយអីក៏រ៉េបមកក៏ត្រូវសាច់ភ្លេងទៀតឥឡូវយើងស្រាប់ថាថ្មីដល់គ្នាមិញឲ្យបានបញ្ជាក់អូខេបាទអូលុយមែនទែនភ្លេងមកប៉ាសរីអតីតកាលច្រាលរំភ្នែកក្រហមកែងនិយមពឹងរត់ពួនសងំពួកប្រយុទ្ធចេញប្រឆាំងឆែកខ្លាំងមកដាយចូលសលាំងកាំងជួនហ្វ្រាំងរស់នៅស៊ូដើម្បីកម្មហើយអ្នកខ្លាំងដកដាំមកតរស់នៅស៊ូដើម្បីកម្មអត់អូខប់សេរីហ្នឹងហើយយើងស៊ូនៅដើម្បីកម្មហ្នឹងណាបើយើងមិនមានកម្មក៏យើងមិនអាចកើតជាមនុស្សមកញេញ៉ៃបានទេអូឈីតមែនសតអោអ្នកណាខ្លាំងមានត្រាប់ស្បែកជាណាំអ្នកណាខ្លាំងនៅគប់ប្រមាណឆ្នាំអ្នកណាខ្លាំងស្អីគេនៅគប់ប្រមាណឆ្នាំចុះតតាំងអ្នកណាខ្លាំងមានត្រាប់ស្បែកជាណាំអ្នកណាខ្លាំងនៅគប់ប្រមាណឆ្នាំអ្នកណាខ្លាំងសុខដៃមកកែងនឹងតាញ់ឬបាត់ទុកល្បិចអ្នកនេះស្រាឆ្នាំចាក់សាច់តាន់រលាក្បាលមានស្នាមស្រាប់ចេញដើរលេងក្នុងដៃត្រង់កាន់ខ្សែ5ចេញដើរលេងក្នុងដៃកាន់ខ្សែ5ខ្សែ5នៅអីគេកំភ្លើងមែនអត់យល់ទេយ៉ាងអត់យល់មកដៃចាំកុំលប់ចង់ជាប់គុកកម្មហូមកដៃចាស់កុំលប់មកដៃចាំកុំដៃចាស់នឹងស្អាតបានទេកុំលប់ជាប់គុកកម្មអូខោចុងភ្នែកខ្សែសបដូរទៅជាក្រហមអូអន្តពីលខ្សែសត្រាប់សុំកុំចង់បងអូពួកអន្តពីល
កុំត្រាប់កុំចង់ប៉ងកំបិតស្នៀតចាប់ខ្សែចាក់កន្ទៀតកោពួកអន្តពីលអ្នករស់គ្មានសេរីបងសលអន្តពីលដូចលក់នៅសតិអារម្មណ៍អន្តពីលជាប់ខ្នោះបានតែត្រឹមសង្ងំអន្តពីលបងខំឲ្យម្ដាយអ្នកយំអន្តពីលមិនអាចស្គាល់សក្តីសង្ឃុំអត់ដឹងខ្ញុំឡយទៅសាច់ភ្លេងសាច់ភ្លេងជិះមកអែមែនទេហើយរ៉ាប់ក៏អែមដែរចាក់ការីកុំទុកកបស្រពងដាក់មកពីនេះដុតដល់នៅក្រមកអរិជាចរលេអសកម្មនេះសេះសរពីកលតិសាគឺគូនៅហៃគូនទីកាខំពីនៅមកព្រមខត់ក៏បានគូនទូជាមួយដែរតាមស្វ័យសាអូរបស់តំចូលសង្គ្រាមអានខែមប្លោះសូមមកវិលធ្វើមកប៉ុនជុំរូបជិះពីវាអបកងមកសវ័កឃើញមានឡើងពីញៀមមកក្រោយឃើញរឿងចម្លែកគុំសឹកខ្ញុំខ្មៅសញ្ញាជើងកាយនេះសម្រាប់ជើងស្រេចសញ្ញាជើងកាយទៀតកោសរីបាច់ហើយរំពងសង្គមសំយកព្រះអើយជួយផងមកជួយសុំជួយខ្ញុំ407ខោសរីទៀតជួយធ្វើអីនឹងសង្ស័យធ្វើអីហើយជួយដើអីហើយសិតទៅអីអត់បាច់ហើយរំពងសង្គមសំយកព្រះអើយជួយផងមកជួយសុំជួយខ្ញុំផងបែរខ្ញុំខឹងជួយចាប់ខ្ញុំផងទុកមិនចប់នឹងពួកអ្នកលោកក៏ដល់ fight មិនខ្វាត់ពីខ្ញុំ CG ទៀត flat CG ទៀត flat ណែ flat CG ទៀតអូអខោរបស់CG Moven Dan មក Moven ហ៎ Movie Min Movie Min ណងជន CG អីបត CG ប្រើលេ CG ទៀតកោសរីទុកមិនចប់នឹងពួកអ្នកឡង God the fight មិនខ្វាត់ពីខ្នង Fire fire I am supply បំស្ដាយជីវិតចង់មិនពេត you outside when outside now I'm here for you so be my life so my life I'm the feel private key សុំជីឲ្យឆ្ងាយជីឲ្យឆ្ងាយទុកក្លាមួយចន្លោះផ្លូវក្រៅកំចោលឲ្យសោះប្រយ័ត្នថយនឹងខ្សែអំបោះដុតនឹងគុលអស់ធ្វើសំយោគសអីគេនេះឆ្នាំហ្មងអូ my god ខំសេរីអូឆ្នាំទៀតអត់យល់ទេអត់យល់ទេអូធ្វើសំជោពីព្រះអាទិត្យស្រូបលហិតនេះស្អិតនឹងដីសូមជួយស្ដារជាថ្មីព្រោះពីមុនអ្នកខ្លាំងដល់ដាំងមកតតាំងអូអ្នកណាខ្លាំងមានត្រាប់ស្បែកចំណាំអូអ្នកណាខ្លាំងនៅគុកប្រមាណឆ្នាំអូផ្លាលេស៊ីជីខោសរីស្លាយស្លាយផ្លាលេព្រោះដូរផ្លាលេស៊ីជីអីណាអត់យល់អ្នកណាខ្លាំងសុកដៃមកកែខ្ញុំបងអន្តពីលដូចលក់នៅសតិអារម្មណ៍អន្តពីលជាប់ខ្នោះបានតែត្រឹមសង្ងំអន្តពីលអន្តពីលជាប់ខ្នោះបានតែត្រឹមសង្ងំអូ shit បងខំឲ្យម្ដាយអ្នកជុំអន្តពីលមិនអាចស្គាល់សក្តីសង្ឃុំអូញ៉ាំមួយណាអោចាំអានោះវិញស្មានតែ5ញៀនតាគាត់ចេញមកចង់បញ្ចប់អោយឺតជិមចេញថ្មីក៏របស់លេទៅសាប់លេអីណាអត់យល់ក្រុមកេងអូ CJ ក្រុម CJ បោះអោលេអូ shit ខ្ញុំភាំងតែតែមិនឃើញប្រអប់ពីដូចឆ្នាំញៀននឹកអីណាចេញមកអោសោះអត់យល់ shit មែនអូខេវីដេអូយើងចប់ត្រឹមហ្នឹងហើយអ្នកនរគ្នាអរគុណដល់ការតាមដានវីដេអូរបស់ខ្ញុំពីដើមរហូតដល់ចប់អូខេអ្នកមកថ្មីចុច Subscribe អ្នកចាស់ចុច Like ម្នាក់មួយផងបាទហ្នឹងអរគុណអ្នកទាំងអស់គ្នាមែនទែនអូខេបាយបាយជួបគ្នានៅវីដេអូក្រោយ Yeah and the BOREY
G-Sort and GYK and nickname របស់ខ្ញុំគឺបូរីអូខេខ្ញុំចង់ចុច subscribe នៅនេះណាចុចសញ្ញាកណ្ដាលនេះមើលផងអូខេបាយបាយអ្នកមានជួបគ្នានៅវីដេអូក្រោយ and be all right peace out hey T'as pas besoin de faire le mec, toi tu pas trop gros, ferme ton bec, arrête de dire de la merde, t'es sec, on rigole trop à ton échec, check, one, two, check, yeah, motherfucker, this motherfucker back, return to your dad's spot.